នគរបាលសេដ្ឋកិច្ចខេត្តកោះកុងចាប់រថយន្តដឹកផ្លែផ្ដៅបានរហូតដល់ជាង6បាវបានប្រគល់ឲ្យរដ្ឋបាលព្រៃឈើការពិរសៀលថ្ងៃទី12ខែសីហាម្សិលមិញនគរបាលសេដ្ឋកិច្ចខេត្តកោះកុងសហការជាមួយនឹងកម្លាំងអន្តរាគមន៍បានស្ទាក់ចាប់រថយន្តដឹកផ្លែផ្ដៅមួយគ្រឿងនៅចំណុចខាងមុខស្នងការដ្ឋាននគរបាលខេត្តកោះកុងដោយរកឃើញផ្លែផ្ដៅចំនួន6បាវកន្លះរថយន្តដឹកផ្លែផ្ដៅនោះត្រូវបានគេដឹងថាជារថយន្តម៉ាតាកូម៉ាប្រភេទ1បាំងកន្លះពាក់ស្លាកលេខភ្នំពេញ 20448 បានដឹកផ្លែផ្ដៅបំរុងយកទៅលក់នៅព្រំដែនប្រទេសវៀតណាមជាប់ខេត្តកំពតតែយ៉ាងណាក៏ដោយក្រោយការចាប់ឃាត់ភ្លាមនោះលោកយឹមផេងស្នងការរងនគរបាលខេត្តកោះកុងទទួលបន្ទុកនគរបាលសេដ្ឋកិច្ចបានប្រគល់ទៅឲ្យរដ្ឋបាលព្រៃឈើដើម្បីចាត់ការបន្តសូមបញ្ជាក់ផងដែរថាកាលពីប៉ុន្មានថ្ងៃមុននគរបាលសេដ្ឋកិច្ចខេត្តកោះកុងដឹកនាំដោយលោកយឹមផេងក៏ធ្លាប់ស្ទាក់ចាប់បានរថយន្តដឹកផ្លែផ្ដៅប្រភេទទូរីសមួយគ្រឿងផងដែរដែលមានផ្ទុកផ្លែផ្ដៅរហូតដល់9បាវតែក្រោយពីខាត់ទុករយៈពេលមួយយប់មួយថ្ងៃក៏បានដោះលែងវិញដោយនិយាយថាគឺជាការដឹកលក្ខណៈគ្រួសារបញ្ហានេះបានធ្វើឲ្យគេមានចម្ងល់ថាហេតុអ្វីបានជារថយន្តដឹកផ្លែផ្ដៅដែលចាប់បានកាលពីល្ងាចម្សិលមានត្រឹមតែ6បាវកន្លះដឹកស្នងការរងបានបញ្ជូនភ្លាមៗទៅរដ្ឋបាលព្រៃឈើធ្វើការផាកពិន័យតែរថយន្តដឹកផ្លែផ្ដៅរហូតទៅដល់9បាវដែលនគរបាលសេដ្ឋកិច្ចចាប់បានកាលពីប៉ុន្មានថ្ងៃនោះបែរជាលោកស្នងការរងនិយាយថាជាលក្ខណៈគ្រួសារហើយបានដោះលែងទៅវិញនៅប្រាំនេះ NN មិនអាចរកការបកស្រាយណាមួយពីលោកយឹមផេងស្នងការរងនគរបាលខេត្តកោះកុងទទួលបន្ទុកបទល្មើសសេដ្ឋកិច្ចបានទេ។